សួស្តីបាទថ្ងៃនេះមកដល់ចំការហើយមកដល់ស្រះចំត្រីដែរហើយពោយើងយកចំណីមកឲ្យត្រីក៏ដូចជាមកពិនិត្យទឹកគុណភាពទឹកស៊ីសែនក៏ដូចជាអាស៊ីតយើងឃើញថាយើងរៀបចំបច្ចេកទេសទៅតាមលក្ខណៈបច្ចេកទេសត្រឹមត្រូវដើម្បីធ្វើឲ្យទិន្នផលក្នុងការចិញ្ចឹមរបស់យើងបានសុខភាពនិងផលល្អហើយនៅទីថ្ងៃនេះគឺយើងនឹងរៀបចំតាមលក្ខណៈបច្ចេកទេសគឺដាក់អំបិលដើម្បីកម្ចាត់នៅអាស៊ីតទឹកនេះព្រោះឃើញថាវាស់ទៅកម្រិតអាស៊ីតដូចជាទឹកនេះគឺវាខ្ពស់ជាងយើងយកអំបិលនិងវាស់អំបិលគឺយើងយកដាក់ដើម្បីប្រសាទអស់ហ្នឹងឲ្យវាសម្អាតកាត់ទឹកបាទជិះទៅស្រះថ្មីមានជាតិ